ព័ត៌មានអន្តរជាតិ Update Today សូមស្វាគមន៍តើត្រៀមជួបខ្លាម្ដងទៀតលោកត្រាំនឹងជួបផ្ទាល់ជាមួយលោកពូទីននៅហុងគ្រីខណៈអ៊ុយក្រែនរំអុកសុំមីស៊ីលពិឃាតដើម្បីប្រលះរុស្ស៊ីថ្មីនេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានយល់ព្រមក្នុងការចូលរួមកិច្ចប្រជុំកំពូលដ៏សំខាន់មួយជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីននៅទីក្រុងប៊ូដាផេស្តប្រទេសហុងគ្រីបន្ទាប់ពីកិច្ចសន្ទនាតាមទូរស័ព្ទដែលលោកបញ្ជាក់ថាទទួលបានផ្លែផ្កាយ៉ាងល្អជំនួបរវាងប្រធានាធិបតីដ៏មានឥទ្ធិពលទាំងពីររូបនេះបានធ្វើឲ្យពិភពលោកមានការរំជើបរំជួលជាថ្មីចង់តាមដានឲ្យបានដឹងខណៈដែលប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានធ្វើដំណើរទៅកាន់សេតវិមាននៅថ្ងៃសុក្រនេះដើម្បីជួបលោកដូណាល់ត្រាំនិងព្យាយាមពន្លឿនការបញ្ជូនកំពូលមីស៊ីល Tomahawk ដែលបាញ់បានជាង 2000 គីឡូម៉ែត្រនោះមកប្រទេសខ្លួនឲ្យបានឆាប់បាននិយាយអំពីមីស៊ីល Tomahawk រយៈចម្ងាយឆ្ងាយនេះលោកត្រាំតែងអួតក្តែងពីអានុភាពរបស់វានិងបានបោះពាក្យសម្ដីថាមីស៊ីលនេះអាចធ្វើឲ្យអ៊ុយក្រែនមានសាច់ដុំរឹងមាំតតាំងនឹងរុស្ស៊ីបានទោះជាយ៉ាងណាក៏ដោយទាំងអ៊ុយក្រែននិងបណ្ដាប្រទេសសម្ព័ន្ធមិត្តផ្សេងទៀតហាក់កំពុងរងចាំមើលទាំងមិនប្រកបចិត្តខណៈដែលលោកត្រាំឃើញនិយាយស្ដីយ៉ាងរុះរាយជាមួយលោកពូទីនតាមទូរស័ព្ទបន្ថែមពីនេះអំឡុងកិច្ចសន្ទនាតាមទូរស័ព្ទនោះលោកត្រាំបានទទួលស្គាល់ថាលោកពូទីនបានប្រាប់គាត់ថាខ្លួនមិនចង់ឲ្យអ៊ុយក្រែនមានមីស៊ីល Tomahawk នៅក្នុងដៃនោះទេក្នុងនោះដែរលោកត្រាំបានបញ្ជាក់ថាសហរដ្ឋអាមេរិកប្រហែលជាមិនហ៊ានឲ្យអ៊ុយក្រែនច្រើនទេព្រោះអាមេរិកត្រូវការមីស៊ីលនេះទុកសម្រាប់ការពារខ្លួនដូចគ្នាគូបញ្ជាក់ថាថ្មីនេះបន្ទាប់ពីសម្រេចបាននៅកិច្ចព្រមព្រៀងសន្តិភាពនៅតំបន់កាហ្សារួចលោកត្រាំហាក់ចង់ពន្លឿនចំណាត់ការទូតដល់អ៊ុយក្រែនបន្តទៀតខណៈសង្គ្រាមជាមួយរុស្ស៊ីជិតគ្រប់4ឆ្នាំយ៉ាងណាមិញការសន្យារបស់អាមេរិកក្នុងការផ្ដល់មីស៊ីល Tomahawk ដល់អ៊ុយក្រែនត្រូវបានរំពឹងថាមានចំនួនតិចតួចប៉ុណ្ណោះព្រោះថាសហរដ្ឋអាមេរិកផ្ទាល់មានមីស៊ីលនេះមិនច្រើននោះទេអ៊ីស្រាអែលនិងហាម៉ាស់ចាប់ផ្ដើមចោទគ្នាទៅវិញទៅមកខណៈបទជបាញ់មានសភាពផុយស្រួយអ៊ីស្រាអែលបានប្រកាសកាលពីថ្ងៃប្រហោះថាខ្លួនកំពុងរៀបចំបើកច្រករ៉ាហ្វារបស់កាហ្សាដែលនៅជាប់ជាមួយអេស៊ីបឡើងវិញដើម្បីអនុញ្ញាតឲ្យប៉ាឡេស្ទីនផ្លាស់ទីចេញចូលពីតំបន់នេះប៉ុន្តែមិនទាន់មានការប្រឆាចផ្លូវការត្រូវបានកំណត់នៅឡើយទេសេចក្តីប្រកាសនេះបានធ្វើឡើងចំពេលមានការចោទប្រកាន់គ្នាទៅវិញទៅមករវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ចំពោះការបំពានបទជបាញ់ក្រោមការសម្របសម្រួលរបស់អាមេរិកទស្សនវិជ្ជាសំខាន់នៃបទជបាញ់នៅតែមិនទាន់ត្រូវបានដោះស្រាយរួមទាំងការបញ្ជូនត្រឡប់មកវិញនៅសាកសពចំណាក់ខ្មាំងការរំសាយអាវុធរបស់ក្រុមសកម្មប្រយុទ្ធនិងការគ្រប់គ្រងកាហ្សានាពេលអនាគតផងដែរកត្តាទាំងនេះបានធ្វើឲ្យកិច្ចព្រមព្រៀងបទជបាញ់កាន់តែផុយស្រួយអ្នកនាំពាក្យរដ្ឋាភិបាលលោកបេត្រូសៀនបានបញ្ជាក់ជាថ្មីពីការបដិញ្ញាចិត្តរបស់អ៊ីស្រាអែលចំពោះកិច្ចព្រមព្រៀងនេះដោយទាមទារឲ្យក្រុមហាម៉ាស់ប្រគល់សាកសពចំណាក់ខ្មាំងទាំង19នាក់ដែលមិនទាន់បានបញ្ជូនមកក្រុមហាម៉ាស់បានប្រគល់សាកសពចំណាក់ខ្មាំងចំនួន10នាក់រួចមកហើយទោះបីជាអ៊ីស្រាអែលអះអាងថាសាកសពមួយចំនួនត្រូវបានកំណត់អត្តសញ្ញាណមិនត្រឹមត្រូវក៏ដោយក្រុមសកម្មប្រយុទ្ធបាននិយាយថាខ្លួនបានប្រគល់សាកសពចំណាក់ខ្មាំងទាំងអស់ទៅតាមលទ្ធភាពហើយប៉ុន្តែមិនអាចធ្វើបានលឿននោះទេព្រោះគ្មានគ្រឿងចាក់ធុនធ្ងន់ទន្ទឹមនឹងនេះដែរមន្ត្រីជាន់ខ្ពស់ក្រុមហាម៉ាស់បានចោទប្រកាន់អ៊ីស្រាអែលថាបានបំពានបទជបាញ់មុនដោយយោធាប្រទេសនេះបានសម្លាប់ជនជាតិប៉ាឡេស្ទីនយ៉ាងហោចណាស់24នាក់គិតចាប់តាំងពីថ្ងៃសុក្រមកចំណែកយោធាអ៊ីស្រាអែលមិនបានឆ្លើយតបភ្លាមនោះទេប៉ុន្តែបានរក្សាចំហថាទីហ៊ានរបស់ខ្លួនបានបើកការបាញ់ប្រហារតែលើជនណាដែលចូលទៅកាន់តំបន់ហាមឃាត់ប៉ុណ្ណោះគូរំលឹកថាក្រៅពីដោះលែងចំណាក់ខ្មាំងអ៊ីស្រាអែលទទូចថាដំណាក់កាលបន្ទាប់គឺតម្រូវឲ្យក្រុមហាម៉ាស់ទម្លាក់អាវុធចុះនិងឈប់បន្តគ្រប់គ្រងតំបន់កាហ្សាក្រុមហាម៉ាស់នៅតែបន្តបដិសេធត្រង់ចំណុចនេះខណៈថ្មីនេះចំណាក់ខ្មាំងដែលនៅរស់រានមានជីវិតចំនួន20នាក់ត្រូវបានដោះលែងដើម្បីជាថ្នូរនឹងអ្នកទោសប៉ាឡេស្ទីនរាប់ពាន់នាក់អាមេរិកនិងអង់គ្លេសដាក់សម្ពាធឥណ្ឌានិងចិនឲ្យបញ្ឈប់ឬកាត់បន្ថយការទិញប្រេងពីរុស្ស៊ីសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានបង្កើនសម្ពាធការទូតនិងសេដ្ឋកិច្ចលើឥណ្ឌានិងចិនដើម្បីឲ្យប្រទេសទាំងពីរកាត់បន្ថយឬបញ្ឈប់ការនាំចូលប្រេងពីរុស្ស៊ីដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងទ្រង់ទ្រាយធំដើម្បីកាត់ផ្តាច់ចំណូលរបស់ទីក្រុងម៉ូស្គូកាលពីថ្ងៃប្រហោះម្សិលមិញប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានអះអាងថានាយករដ្ឋមន្ត្រីឥណ្ឌាលោកណារ៉េនដ្រាម៉ូឌីបានសន្យាថាប្រទេសរបស់លោកនឹងឈប់ទិញប្រេងពីរុស្ស៊ីហើយលោកត្រាំបាននិយាយថាឥឡូវនេះយើងនឹងធ្វើឲ្យប្រទេសចិនអនុវត្តតាមឥណ្ឌាឲ្យបានទោះបីជាយ៉ាងណាក៏ដោយក្រសួងការបរទេសឥណ្ឌាក្រោយមកបាននិយាយថាខ្លួនមិនបានដឹងអំពីសេចក្តីប្រកាសខាងដើមនោះទេដូច្នេះឥណ្ឌាក៏មិនហ៊ានសន្យាលើចំណុចនេះដែរ ស
ទោះបីជាទីក្រុង New Delhi បានជៀសវាងការសន្យាជាសាធារណៈដើម្បីបញ្ឈប់ការទិញប្រេងឆៅរបស់រុស្ស៊ីក៏ដោយប៉ុន្តែអ្នកដឹងអំពីកិច្ចពិភាក្សារបស់រដ្ឋាភិបាលបានបង្ហើបថាក្រុមហ៊ុនចម្រាញ់ប្រេងឥណ្ឌាអាចនឹងចាប់ផ្ដើមកាត់បន្ថយការទិញប្រេងពីរុស្ស៊ីនៅដើមខែធ្នូនេះហើយបច្ចុប្បន្នរុស្ស៊ីផ្គត់ផ្គង់ប្រហែល 36% នៃប្រេងទៅដល់ប្រទេសឥណ្ឌាពលគឺប្រហែល 1.75 លានបារ៉ែលក្នុងមួយថ្ងៃដូច្នេះអាចនិយាយបានថាឥណ្ឌាគឺជាដៃគូថាមពលដ៏សំខាន់បំផុតរបស់ទីក្រុងម៉ូស្គូបន្ទាប់ពីអឺរ៉ុបទើបនឹងបានកាត់បន្ថយការនាំចូលប្រេងរបស់ខ្លួនដូចគ្នាមន្ត្រីឥណ្ឌាដែលធ្វើទស្សនកិច្ចនៅទីក្រុងវ៉ាស៊ីនតោនដើម្បីកិច្ចចរចាពាណិជ្ជកម្មនៅពេលនេះកំពុងប្រឈមមុខនឹងសម្ពាធកាន់តែខ្លាំងឡើងពាក់ព័ន្ធនឹងលក្ខខណ្ឌឲ្យឈប់ទិញប្រេងពីរុស្ស៊ីទន្ទឹមនឹងនេះចក្រភពអង់គ្លេសក៏បានប្រកាសដាក់ទណ្ឌកម្មថ្មីសម្ដៅលើក្រុមហ៊ុនថាមពលរុស្ស៊ីនិងចិនផងដែរវិធានការនេះប៉ះពាល់ដល់ក្រុមហ៊ុនធំៗរបស់រុស្ស៊ីដូចជា Lukoil និង Rosneft ក៏ដូចជាអង្គភាពចិនមួយចំនួនដែលពាក់ព័ន្ធនឹងការចម្រាញ់និងដឹកជញ្ជូនប្រេងផងដែរទន្ទឹមគ្នានេះទីក្រុងប៉េកាំងបានថ្កោលទោសភ្លាមៗចំពោះទង្វើជាឯកតោភាគីនិងខុសច្បាប់អន្តរជាតិហើយបានព្រមានថាចំណាត់ការនេះអាចធ្វើឲ្យទីផ្សារថាមពលពិភពលោកមានបញ្ហាអស្ថិរភាពយ៉ាងធ្ងន់ធ្ងរសូមអរគុណចំពោះការតាមដានព័ត៌មានអន្តរជាតិ Update Today